ម៉ោង3:28នាទីសន្តិភាពប្រជាជនខេត្តកោះកុងវាសិតមកកកស្ទះនៅផ្លូវចូលថ្មបាំងយើងទៅត្រង់ខាងនេះគឺផ្លូវចូលទៅស្រុកថ្មបាំងទៅខាងនោះគឺចេញទៅតពាំងរូងស្រែអំបិលដងទឹកចេញទៅផ្លូវជាលេខ4វិញអញ្ចឹងឥឡូវយើងមកគឺកកស្ទះវិញនេះគឺជាចំណតទី1គាត់ចេញនិយាយទៅលើកមុនក៏យ៉ាងដូចគ្នាពេលដែលចេញពីកោះកុងមកទីតាំងនេះជាចំណតទី1ដែលគាត់ត្រូវសម្រាកចាក់ប្រេងចាក់សាំងអឺម៉ូតូឬក៏សពតាំងម៉ូតូឬឈប់ចាំគ្នាគឺនៅទីនេះហើយស្ថានភាពគឺណែនមែនតែនម៉ោង3:20ជាងនេះម៉ោង3:20ជាងនៅនៅច្រកចូលស្រុកថ្មបាំងគឺឡានម៉ូតូតូចធំគឺបុកចេញមកអស់ហើយតែកូនតូចកូនធំសូម្បីតែឃើញឃើញសូម្បីតែលោកលោកមិនដឹងថាខ្ញុំអត់បានសួរថាមកពីវត្តណាដែរឃើញមានលោកប្រហែលម៉ូតូដែរព្រះសង្ឃគឺចេញមកដែរអញ្ចឹងស្ថានភាពពេលនេះគឺពេញផ្លូវណាពេញផ្លូវគឺវិជាជំនះចេញមកឲ្យពេញផ្លូវទាំងអស់ហើយកន្លែងគឺកន្លែងចំណតចាំគ្នាសួរទៅមានអ្នកខ្លះក៏ចេញទៅស្រែអំបិលក្នុងទឹកអ្នកខ្លះក៏ចេញទៅផ្ទះបងប្អូននៅកពតនៅតាកែវនៅអីវិញទៅចេញមកឲ្យណែមែនតើ។